ពារមែងរងាប់ដោយការមិនចងពៀរ ពៀរតែងរងាប់បានដោយការមិនចងពៀរ ក្នុងសម័យនោះព្រះដ៏មានពភាកកំពុងសម្ដែងព្រះធម៌នៅកណ្ដាលបរិស័ទ នាងកុលធីតានោះរត់ទៅដល់ហើយ ឲ្យបុត្រដេកលើខ្នងព្រះបាទរបស់ព្រះដ៏មានពភាកហើយក្រាបទូលថា បពិតព្រះអង្គដ៏ចម្រើន បុត្រនេះខ្ញុំព្រះអង្គថ្វាយចំពោះព្រះអង្គហើយ សូមព្រះអង្គប្រទានជីវិតដល់បុត្រខ្ញុំម្ចាស់ផងចុះ សុមនទេពដែលអាស្រ័យអីដ៏ខ្លោងទ្វារមិនព្រមឲ្យយក្ខីចូលទៅខាងក្នុង ព្រះសាស្តាត្រាស់ហៅព្រះអានន្ទមកហើយត្រាស់ថា មនាលអានន្ទ អ្នកចូលទៅហៅយក្ខីនោះមក ព្រះថេរៈហៅយក្ខីនោះមកហើយ នាងកុលធីតាក្រាបទូលថា បពិតព្រះអង្គដ៏ចម្រើន នាងយក្ខីមកហើយ ព្រះសាស្តាត្រាស់ថា នាងយក្ខីចូលមកចុះ នាងកុំស្រែកឡើយ ដូច្នោះហើយបានត្រាស់ទៅកាន់នាងយក្ខីដែលមកឈរនៅទីនោះថា ព្រោះហេតុអ្វីទៅនាងធ្វើយ៉ាងនេះ ប្រសិនបើពួកនាងមិនបានមកកាន់សំណាក់ព្រះពុទ្ធប្រកបដូចជាតថាគតទេ ពៀរបស់ពួកនាងនឹងបានជាកម្មតាំងនៅអស់កັບ ដូចពៀរបស់ពស់និងស្កា ខ្លាឃ្មុំនិងដើមពង្រ ក្អែកនិងមៀម ព្រោះហេតុអ្វីទៅពួកនាងចងពៀគ្នាអញ្ចឹង ព្រោះពៀរងាប់បានដោយការមិនចងពៀ មិនមែនរងាប់បានដោយការចងពៀទេ ដូច្នោះហើយព្រះអង្គបានត្រាស់នៅព្រះពុទ្ធគាថាថា នហិវេរេណៈវេរានិសមន្តិធកទាចនំ អវេរេណៈចសមន្តិអេសធម្មោសនន្តនោ ពិតមែនហើយ តាំងពីកាលណាមក ក្នុងលោកនេះពៀទាំងឡាយរមែងមិនស្ងប់រងាប់ដោយការចងពៀឡើយ ពៀទាំងឡាយតែងស្ងប់រងាប់ដោយការមិនចងពៀ នេះជាធម៌ដែលមានយូរយារណាស់មកហើយ បុគ្គលអ្នកឈ្នះតែងមានពៀ អ្នកចាញ់ក្រមគ្រាដេកជាទុក្ខ លះការឈ្នះចាញ់ទៅបានសុខ ជាតិនេះជាតិមុខឥតវេរា រហូតដំណតមកខាងក្រោយ នាងយក្ខីដឹងខ្លួនថាមានពៀវេរាជាមួយនឹងនាងកុលធីតាហើយ បានស្ដាប់ព្រះធម៌ដែលហូរចេញអំពីព្រះពុទ្ធឱសរបស់ព្រះពុទ្ធជាម្ចាស់ ក៏បានជាសម្លាញ់នឹងគ្នា នាងយក្ខីដឹងភ្លៀងច្រើនភ្លៀងតិច ព្រះសាស្តាបានត្រាស់ទៅកាន់ស្ត្រីនោះថា នាងចូលប្រគល់បុត្ររបស់នាងដល់នាងយក្ខីចុះ បពិតព្រះអង្គដ៏ចម្រើន ខ្ញុំព្រះអង្គខ្លាច នាងកុំខ្លាចឡើយ អន្តរាយរមែងមិនមានដល់នាង ព្រោះអាស្រ័យនាងយក្ខីនោះឡើយ នាងបានឲ្យបុត្រដល់យក្ខីនោះហើយ នាងយក្ខីនោះក៏ទទួលទារកនោះមកអោបថើបហើយ ប្រគល់ជូននាងកុលធីតាវិញហើយ ក៏ផ្ដើមយំ គ្រានោះព្រះសាស្តាត្រាស់សួរថា នាងយក្ខីហេតុដូចម្ដេចបានជានាងយំ នាងយក្ខីក្រាបទូលថា បពិតព្រះអង្គដ៏ចម្រើន ពីមុនខ្ញុំព្រះអង្គចិញ្ចឹមជីវិតដោយមិនជ្រើសរើសផ្លូវ ក៏នៅតែមិនបានអាហារពេញផ្ទៃ ឥឡូវនេះខ្ញុំព្រះអង្គនឹងចិញ្ចឹមជីវិតបានដូចម្ដេច គ្រានោះព្រះសាស្តាទ្រង់លួងលោមនាងយក្ខីនោះថា នាងកុំព្រួយឡើយ ដូច្នោះហើយត្រាស់ទៅកាន់នាងកុលធីតាថា នាងចូលនាំនាងយក្ខីទៅក្នុងផ្ទះរបស់នាង ហើយចូលផ្គត់ផ្គង់ដោយបបរនិងបាយដ៏ថ្មោងថ្មីទាំងឡាយចុះ